សួស្តីប្រិមត្តដែលនាយយំស្ដារនឹងប្រចាំដែនដល់ប្រវៀនថ្មីថ្មីក្នុងបណ្ដាញសង្គម ហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលនេះបានកើតឡើងកាលពីវេលាម៉ោង2:40នៅក្នុងហាងអូតសក់កត្រូវបានម្ចាស់ដឹងខ្លួនទាន់ស្រ័យឆ្លឡោផ្អើលអ្នកជិតខាងជួយខាត់ខ្លួនបានដោះហូតបាននៅទូរស័ព្ទមកវិញនិងប្រកល់ឲ្យសមរេចនគរបាលប៉ោះច្បាប់អំពើពីយកទៅប៉ោះដើម្បីចាត់ការផ្លូវច្បាប់ហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលនេះបានកើតឡើងកាលពីវេលាម៉ោង2:40នៅចំណុចក្នុងហាងអូតសក់មួយកន្លែងយីហាវវណ្ណរាប៊
ដែលបានជួយបាននោះម៉ាអូពូពណ៌ក្រហមបានប្រកល់ជូនម្ចាស់ដើមវិញហើយប្រភពពីនារីរូបស្រស់ម្នាក់ដែលជាអ្នកកក់សក់ឲ្យម្ចាស់ហាងមិនបានប្រាប់ឈ្មោះបានរៀបរាប់ប្រាប់ថាមុនកើតហេតុ នារីរងគ្រោះបានដាក់ទូរស័ព្ទសាកថ្មនៅលើទូកញ្ចក់ក្រោយខ្នងហើយនៅពេលរូបនាងកំពុងតែកក់សក់ឲ្យម្ចាស់ហាងដោយមិនបានចាប់អារម្មណ៍មិនដឹងជន់សង្ស័យខាងលើជិះម៉ូតូមកឈប់មុខហាងតាំងពីពេលណាស្រាប់តែដើរចូលមកដោយស្ងាត់ស្ងាត់រួចធ្វើសកម្មភាពលួចយកទូរស័ព្ទរបស់ម្ចាស់ហាងដាក់ចូលហោប៉ៅរួចដើរចេញមកវិញ បំរុងឡើងជិះម៉ូតូកិច្ចខ្លួនប្រភពដដែលបន្តថាពេលនោះចៃដនបរិសុទ្ធម្នាក់ជាម្ចាស់ហាងជាប់ហាងកាត់ហេតុបានឃើញជនសង្ស័យធ្វើសកម្មភាពលួចយកទូរស័ព្ទនោះក៏ស្រែកប្រាប់ថាមានចោរលួចទូរស័ព្ទទើបរូបនាងនិងម្ចាស់ហាងស្រែកឆ្លោលថាចោរចោរចោរទើបប្រជាពលរដ្ឋនិងអ្នកជិតខាងព្រមទាំងក្រុមម៉ូតូឌុប នឹងអ្នករត់កង់3ស្ទុះទៅជួយចាប់ជនសង្ស័យបានភ្លាមៗរួចនាំគ្នាឆែករកឃើញទូរស័ព្ទរបស់ម្ចាស់ហាងដែលជនសង្ស័យលួចទុកក្នុងហោប៉ៅខោរួចប្រកល់ឲ្យម្ចាស់ហាងវិញបន្ទាប់ពីខាត់ខ្លួនបានហើយប្រជាពលរដ្ឋក៏បានរាយការណ៍ប្រាំសមរកិច្ចមូលដ្ឋានប៉ោះច្បាប់អំពើទី2ចុះមកកន្លែងកាត់ហេតុរួចនាំជនសង្ស័យនិងម៉ូតូមួយគ្រឿងដែលជិះយកមកចតទុកនៅមុខហាងជារបស់ជនសង្ស័យដែលជិះធ្វើសកម្មភាពម៉ាក់សេម៉
ហើយនារីរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅស្នាក់ការប៉ូលីសច្បាប់ពោធិ៍ទី២ផងដែរហើយនារីរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅស្នាក់ការប៉ូលីសច្បាប់ពោធិ៍ទី២ផងដែរហើយឲ្យជនសង្ស័យដើរទៅសុំទោសនារីរូបស្រស់ទាំង២ដែលម្នាក់ជាម្ចាស់ទូរស័ព្ទតែម្ចាស់ទូរស័ព្ទមិនព្រមសមរេចមូលដ្ឋានបាននាំជនសង្ស័យត្រឡប់ទៅប៉ោះវិញ ហើយនារីរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅស្នាក់ការប៉ោះច្បាប់ពោធិ៍ទី២ផងដែរប្រិមិត្តជាទីមេត្រីព្រមមានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយអន្តរាព្រមមានព្រមមានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រិមិត្តសាជាថ្មីខណៈពេលនេះអរគុណសូមជម្រាបលា